J'en ai presque fini, Monsieur le Président. J'en ai très vite terminé. Je vous remercie. Monsieur le témoin, vous venez de donner des informations et des explications sur l'attitude de Rosnim à votre égard, mais vous dites aussi dans votre procès-verbal que, à sa demande, vous lui avez envoyé 300 hommes pour sa protection personnelle. N'est-ce pas quand même l'illustration, la démonstration d'une certaine forme de coopération, d'entraide entre vous? Ça n'est pas rien que d'envoyer 300 hommes à Rosnim pour sa protection. គាត់សុំខ្ញុំមិនមានសហការខ្ញុំទេគាត់សុំខ្ញុំគាត់ថាអស់អស់ទាហានការពារហើយគេបោះសមាធិយកអស់ហើយអញ្ចឹងគាត់សុំខ្ញុំ300នាក់បានអត់តែខ្ញុំក៏គិតមើលហើយមកទុកក្រោយខ្ញុំថាបានតែកុំយកទៅវាយចោល ចាំខ្ញុំរកឲ្យតែកុំយកទៅវាយចោលសោះបើថាវាយចោលខ្ញុំក៏បាញ់ឲ្យវិញដែរបើយកឲ្យវិញដែរមកគាត់នឹងទៅការពារខ្ញុំឲ្យទាំងអាវុធឲ្យទាំងនោះឲ្យទាំងកំភ្លើងបាទនេះមិនមែនទៅជាសហការទេគឺទៅសុំ Bon, c'est une question d'interprétation. Vous avez indiqué, monsieur, ce sera ma dernière question, monsieur le Président, en avant-dernière, que vous étiez allé faire des études après 79 en URSS. Pendant 18 mois, vous avez dit. Et je voulais savoir si pour les soviétiques, cela n'avait pas été un problème que vous ayez peu de temps auparavant été envoyé en Chine. តាមមិនមានបញ្ហាទេគេបញ្ជូនលោកដំបងទៅចិនហើយក្រោយមកលោកបានទៅសូវៀតហ្នឹងគឺអត់មានបញ្ហាទេមែនទេបាទអត់មានបញ្ហាទេប៉ុន្តែទៅរៀននៅសហភាពសូវៀតហ្នឹងក៏អត់មានបញ្ហាដែរតែក៏មានបញ្ហាអារម្មណ៍បងប្អូនកូនចៅចាស់របស់ខ្ញុំនៅនេះវាមានអ្នកផោ ពងសំឡេងថាខ្ញុំទៅយួនចាក់បារ៉ៃអញ្ចឹងទៅ20ទៅខ្លះក៏នាំគ្នារត់តទៅឈប់ធ្វើទាហានឈប់ធ្វើស្វ័យប្រានរត់ទៅជំរំបកបារ៉ាខ្លះរត់ទៅថៃហើយការពិតគឺខ្ញុំទៅបានបញ្ជូនទៅរៀនពិតប្រាកដទេមិនមែនគេចាប់ទេ Dernière question, monsieur. Est-ce que vous êtes allé au Vietnam entre 1975 et 1979? Il y a une question de mon confrère Kang Samot. សូមអរគុណលោកប្រធានសូមជម្រាបសួរលោកតតធឿនខ្ញុំមានសំណួរខ្លីមួយតកតងទៅនឹងការលាក់ទុកអាវុធរបស់លោកនៅបាត់ដំបងតែលោកបញ្ជាក់ថាលោកបានប្រមូលអាវុធពីចំការជែកហើយយកទៅ
ខ្ញុំចង់សួរបញ្ជាក់ថាតើសោភឹមមានអសុំទោសរស់ញឹមមានបានណែនាំលោកពីរបៀបលាក់អាវុធនឹងដោយម្ដេចខ្លះទេ But at ban nai nom te ke kon da tha riep chom liek tok da phe khlieng tok oi saat pa nang ba ba som okun teak tong te nang ka song khlieng pi pu lok ban banchak khang daem keu che ka song thmey hai ti tang tiet keu mon thot neu knong kanlaing dael satharana chuan rue ko neak datai dang chran te che ka leak kambang តើតើចំណុចនេះតើលោករស់ញឹមមានបានណែនាំពីទំហំពីកម្ពស់ឬក៏ពីបរិវេណនៃការសង់ឃ្លាំងនោះទេ បាទ ក៏អត់មានការណែនាំទេ ព្រោះឃ្លាំងនេះវាធ្លាប់ ខ្ញុំបានធ្លាប់ធ្វើតាំងពីសម័យសង្គ្រាមមកហើយ ហើយគាត់ក៏មិនណែនាំអីធ្វើឃ្លាំងយ៉ាងម៉េចយ៉ាងម៉េចទៀតដែរបាទសូមអរគុណអញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញគឺតាមសក្ខីកម្មរបស់លោកអបាញ់មិញនេះមានន័យថាលោករស់ញឹមបានដឹងពីសមត្ថភាពរបស់លោកក្នុងការសង់ឃ្លាំងដាក់អាវុធនេះកន្លងមកហើយតើអញ្ចឹងត្រឹមត្រូវទេ Bạn phụ cốt đăng thả nhóm tục đạ với bàn cột một lõ cốt đăng hới hới ta ta bây nẹ đặc khiêm vô máu có cốt lọc thư ca nghe chìm niên nhưng hơi bạn Bà xin mọi cún Lúc ai bình chạy bàn thế lúc thlọp xong khlèng đạ vốt ní ចំនួនប្រមាណហើយក្នុងរយៈពេលតស៊ូរបស់លោកនោះបាទកាលពីសម័យសង្គ្រាមខ្ញុំបានធ្វើឃ្លាំងនេះ3កន្លែងរួចមកហើយគឺទី1កន្លែងមន្ទីរ410នៅក្នុងដីពោធិ៍សាត់ជាប់បាត់ដបង ទៅមកទល់ចប់បាត់ដបងក្បាលស្ទឹងមោងហើយទី2ធ្វើឃ្លាំងនៅល្អាងដីក្នុងដីសុកមោងតំបន់គេហៅតំបន់ល្អាងដីល្អាងដីហ្នឹងគឺស្ទឹងវាបាក់ដូចល្អាងអញ្ចឹងហើយជាច្រាបកន្លែងខ្លាកន្លែងសត្វស៊ីដីហ្នឹង ឃ្លាំងទី2គឺឃ្លាំងអស់ឃ្លាំងទី3គឺឃ្លាំងរបស់មន្ទីរលេខ20ហ្នឹងមកបាទសូមអរគុណចុះតាតាបីអ្នកដែលលោកបានរៀបរាប់ឈ្មោះតារ៉នតាឈឹមហើយនិងតាចៅនេះ Lúc đăng bì chúc viết sản phẩm của tôi, kêu ý à, bì ca sang khliang đặc cọp để lúc bàn lẹ trong kêu ý nữa. Mà cốt nâu mơ thay xa nâng hốt đó là khiêm chênh tâu hát tâu phấy có cốt tâu cho mùi khiêm. Mà chất sắp buôn khiêm bọ mà vinh có cột mò chì mùi đó nê vinh mà cột tập tệ khôi chân nằm bạc trăm chả chả rê biệt hơi bà bà xâm ọ cún khi nhóm miên xâm nô khlây mùi tiết tiệm tôn tân nâng áp bê chông kói nâng bê đại lục thua ca to su hơi vay chì mùi bộ khmai khó hóm đại lục ថាជាអ្នកបាក់តបចេញពីភ្នំពេញទៅហើយដែលលោកថាមានចំនួនកាន់តែច្រើនទៅលោកអត់បានដឹងពីការ
vây ประหาររបស់กองทัพรณសេររំដោះប្រជាប្រដ្ឋកម្ពុជាចំនួននឹងទេប៉ុន្តែដល់ក្រោយមកលោកដឹងហើយក៏មានការតាក់ទងគ្នាសហការគ្នាហើយលោកបាននាំខាងក្រុមរំដោះហ្នឹងវាយពួកខ្មែរក្រុមនៅខាងបុព្វានឹងទៀតខ្ញុំចង់សួរថាតើលោកមានតំណែងតំណងយ៉ាងដូចម្ដេចនៅដំណាក់កាលដំបូងបានអាចធ្វើការតាក់ទងគ្នាបានបាទវាយគ្នាបាញ់គ្នាមកប្រាវដល់ទៅឃើញណាសត្វតសសខ្ញុំក៏គិតថាទាហានចិនមកជួយពពតខ្ញុំអត់ដឹងថាវៀតណាមទេវាយចាប់ពីម៉ោង11ថ្ងៃរហូតដល់ម៉ោង5កន្លះល្ងាចបានខ្ញុំចាប់បាន7នាក់សួរទៅថាកងទ័ពរបស់វៀតណាមជួយរណសេរសាមគ្គីសង្គ្រោះជាតិមានតប៉ែនសវណ្ណមានហេងវិនគឺជាស៊ីមពេលនោះក៏ខ្ញុំបានឲ្យ4នាក់ឲ្យ3នាក់មកវិញហើយនាំពួកខ្ញុំ10នាក់7នាក់ហ្នឹងវាយូរពេកដែរហើយសន្វាតខ្ញុំគឺថាតេតួងក្នុងរយៈពេល10ថ្ងៃបើមិនឃើញបងខ្ញុំមកវិញទេ4នាក់នេះក៏ខ្ញុំសម្លាប់ដែរខ្ញុំនិយាយចឹងតើមកគេទៅតែ4ថ្ងៃគេបកមកវិញពេលហ្នឹងខ្ញុំក៏តេតួងគ្នាបានទៅប្រសាការគ្នានាំវាយតាមព្រំដែនថៃទៅបាទបាយពពកតាមព្រំដែនថៃចេញទៅកោះកុងមកខ្ញុំបាទសូមអរគុណលោកសាស្ត្រីលោកសិស្សខ្ញុំអស់សំណួរលោកចៅក្រមលោកបាទសូមជួយបាទThank you very much, Mr. President. Just again to speed up things and retain some chronology, a short question regarding your stay in China. When you cite your foster father, say, we have to know how to fly these aircrafts so we could capture Kampuchea Krom and these other cities.Whom did you infer he meant as we? Who needed to capture these cities? You also said that you had answered to him that you wouldn't go abroad because you wouldn't want to die in China. Why did you consider it dangerous to go back to China? មកពីយកពីចាប់ចោលហើយហើយមិនអាចនៅតែខ្ញុំនេះទេច្បាស់ជាអ្នកដែលទៅចាប់មកពីចាប់ចូលមកនេះគេថាឆ្លើយដល់ខ្ញុំដែរហើយបាទតែពេលហ្នឹងខ្ញុំគិតថាខ្ញុំក៏ទៅតែគ្រោះថ្នាក់ដែរបាទwouldn't it then be safer to stay in chinaតើលោកមិនគិតថារស់នៅប្រទេសចិនវាមានសុវត្ថិភាពជាងទេឬខ្ញុំអត់បានគិតចឹងទេខ្ញុំគិតថាមិត្តភក្តិខ្ញុំស្លាប់អស់ហើយពីចាប់ទៅអស់ហើយអញ្ចឹងខ្ញុំនៅទឹកដីរបស់ខ្ញុំគឺថាទោះបីយ៉ាងម៉េចក៏ខ្ញុំមានឱកាសតស៊ូវិញ
Thank you. សូមអរគុណលោកសូមអរគុណមុនផ្ដល់វេទិកានេះតឲ្យសហប្រជាជាតិខ្ញុំចង់សួរសហប្រជាជាតិនិងមេធាវីនាំមុខបន្តិចតើលោកការតាំងសំណួរនេះលោកត្រូវការពេលវេលាប្រមាណដែរទាំងពីរហ្នឹងឬក៏ទៅតាមស្អីដែលមាននៅក្នុងកម្មវិធីនេះឬក៏អាចសូមបន្ថែមយ៉ាងម៉េចទៀតដែរសូមអញ្ជើញមានយោបល់បន្តិចបាទ May we confer one moment? Yung som pe bantech luk pathean. J'ai 10 à 15 minutes de questions à poser en ce qui me concerne, Monsieur le Président, et je souhaiterais commencer, si vous m'en donnez l'autorisation, et je laisse le soin au procureur international de répondre pour sa part. Your Honours, I was on the wrong channel and I missed my colleague's response, but I'm confident we can complete our questioning by 4 o'clock. I'm very confident we can do so. Apparently there was no translation, I'll repeat it. I'm very confident that we can complete the civil parties and the co-prosecutors our questions before 4 o'clock. អញ្ចឹងអង្គជំនុំជម្រះសូមធ្វើការសម្រាក 10 នាទីសិនហើយនឹងចូលមកវិញបាទ